បាទសូមជំរាបសួរដល់បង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 ទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទខ្ញុំបាទតំណាងក្រុមហ៊ុន EBC ណាក៏វិលត្រឡប់មកជួបបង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 សារជាថ្មីទៀតជាពិសេសពោរអំណំនៅព្រឹត្តិការណ៍មួយទៀតដែលព្រឹត្តិការណ៍ហ្នឹងក៏បានបកស្រាយពន្យល់ខ្លីៗសង្ខេបសង្ខេបកន្លងហើយបាទប៉ុន្តែថ្ងៃនេះលើកលំអិតបន្តិចបាទលំអិតបន្តិចដើម្បីឲ្យបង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 បានច្បាស់ បាទគឺបរិធានប័តរបស់យើងដែលត្រូវលើកយកមកជម្រាបជូននេះតកតងទៅនឹងអឺយើងហៅថាសមត្ថភាពសះអឺពីធម្មជាតិរបស់រាងកាយណាបច្ចៈតំណឹងឲ្យច្បាស់ឡើងវិញតាមបទបរិធានប័តនេះនៅក្នុងចំណុចមួយនោះខ្ញុំបានលើកឡើងមកផ្សាឲ្យណាថ្ងៃមុនវិញនិយាយបរិធានប័តតកតងឆ្អឹងនោះផ្សាណាហើយផ្សាទៀតនេះក៏បច្ចៈឲ្យលំអិតឥឡូវបច្ចៈពីរាងកាយទាំងថែមទៀតណាដើម្បីឲ្យបានច្បាស់ បាទអញ្ចឹងអឺសមត្ថភាពសះពិធមជាតិនៃរបស់រាងកាយណាមុននឹងចូលទៅដល់ប្រធានបទខ្ញុំបាទក៏សូមប្រកាសជូនបាទប្រព័ន្ធផ្សព្វផ្សាយរបស់កម្មវិធី BBC យើងមានតាមប្រព័ន្ធ YouTube បាទ YouTube ហ្នឹងគឺ BBC ពលិសុខភាពបាទ BBC ពលិសុខភាព BBC ជាភាសាអង់គ្លេសហើយ -cle បន្តិចទៅពលិសុខភាពហើយ page ហ្នឹង BBC -cle បន្តិចទៅពលិសុខភាពដូចគ្នាបាទចំណែក page មួយទៀតនោះគឺ Pang Lee Hau បាទ Pang Lee Hau ឈ្មោះបក្សខ្ញុំបាទត P A N G - clear ទៅ L W E H O U V ណាបាទហើយអឺเพจ Facebook ហ្នឹងក៏ប៉ាងលីហៅដែរណាដូចគ្នាបងបងប្អូនទាំងអស់ណាក្រុម RBC នៅអាស័យដ្ឋានឬផ្ទះលេខ266ផ្លូវលេខ150បាទក្រោយមន្តីពេជ្រលុកសំងាយបាទជា250ម៉ែត្របាទតកតងលេខទូរស័ព្ទមាន012ឬ015 កតុយ98 11 25 98 11 25មកខ្សែ088 088នឹងថែមលេខ8មួយទៀតណាកតុយដូចគ្នាទៀតគឺ98 11 25ណាអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន ABC ណាបាទឥឡូវចូលទៅដល់ប្រធានបត់ណាសមត្ថភាពផ្សះពិធមជាតិរបស់រាងកាយ បាទដែលយើងហៅថា natural healing of the body បាទជាទូទៅយើងយើងថាផ្សះផ្សះហ្នឹងអ្នកណាអ្នកផ្សះបាទអញ្ចឹងឥឡូវខ្ញុំបាទលាតត្រដាងនៅអាចកំបាំងនេះឲ្យបងបងបងបានជ្រាបណាអញ្ចឹងមនុស្សយើងវាមានសមត្ថភាពផ្សះពីធម្មជាតិណារួចស្រេចតទៅហើយណាអ្វីដែលយើងធ្វើការគ្រាន់តែជួយទៅបានហើយគ្រាន់តែជួយរាងកាយហ្នឹងទៅបានហើយអ្វីដែលយើងត្រូវធ្វើណា ពីព្រោះរាងកាយនឹងវាមានឧបករណ៍ផ្សះរួចស្រេចទៅហើយពីធម្មជាតិម្នាក់ម្នាក់ហ្នឹងណាតែឧបករណ៍ហ្នឹងជួនកាលវាខូចវាខាតប្រើប្រាស់វាមិនសូវបានប្រសើរណាអាហ្នឹងគេជាបញ្ហាចោតណាបាទអាហ្នឹងគេគេហៅថា our natural body mechanism is impaired បាទខូចប្រព័ន្ធយន្តកម្មភាបរបស់រាងកាយនឹងខូចអាហ្នឹងណា អញ្ចឹងកាលក្រោយខ្លួនហ្នឹងជំងឺអីក៏វាអត់ជាដែរហ្នឹងអញ្ចឹងហើយបើតើតើការជាពីជំងឺហ្នឹងវាអាស្រ័យទៅលើការដែលយើងជួយណាឥឡូវយើងស្ដាប់ទាំងអស់គ្នាណាបាទកម្លាំងផ្សះរបស់រាងកាយមួយនៅក្នុងចំណោមផ្នែកដ៏សំខាន់របស់រាងកាយមនុស្សគឺសមត្ថភាពផ្សះដោយខ្លួនឯងឃើញទេរាងកាយអស់ចាស់បើវាសមត្ថភាពផ្សះពីកំណើតហ្មងបាទរាងកាយហ្នឹង ប <laughs> ាទ <laughs> ហើយយើងដឹងហើយបើគំតមានសមត្ថភាពផ្សះពីកំណត់របស់រាងកាយហ្នឹងគឺថាមិនដឹងយ៉ាងណាទេយើងនោះណាស្មានអាចរលាកឯងអាចមានរបួសស្នាមហ៎បាទយើងមានការរលាកជាប្រចាំដោយកតាមេរោគដោយកតាបាក់តង្គិចដោយកតាអាហារដោយកតាស្អីស្អីសពបែបយ៉ាងហ្នឹងអញណាប៉ុន្តែរាងកាយវាជុះជុលវាវាវា bring back ណាឲ្យនំមកត្រឡប់មក balance វិញ តលយៈភិបតលយៈភិបនៃរាងកាយនៃជីវិតរបស់យើងវិញគេរាងកាយវាអញ្ចឹងឯងបាទខ្លាំងណាស់រាងកាយបើនិយាយពីការសិក្សាស្រាវជ្រាវតើលឺរាងកាយនឹងគឺថាវាអស់ចារឬមែនតើបាទបាទមានកោសិកាចំនួនពី30ទៅ40ទ្រីលាននៅក្នុងរាងកាយមនុស្សហើយគ្រប់វិនិតីទាំងអស់ដែលយើងຮູ້នៅកោសិកាទាំងនោះធ្វើការឥតឈប់ឈរដើម្បីសម្រេចបានភាពតលយៈភិបនៃជីវិតរបស់យើងឡើងវិញ បាទក្រុមវិណេតិកោស ਿਕ ាពិចារោពី30ទៅ40ទ្រីលានទ្រីលានហ្នឹងសរសេរ012ដងពីក្រោយសរសេរលេខ30ទៅណាឬក៏លេខ40ទៅហើយ012ដងពីក្រោយអញ្ចឹងត្រឡប់សរុបទៅ013ដងលេខ4លេខ3លេខ4 013ដងឃើញណាហ្នឹងហៅថាទ្រីលានណាអញ្ចឹងរៀងកោស ਿਕ ានេះមានចន្លោះពី30ទៅ40ទ្រីលាននៅក្នុងរៀងកាយហ្នឹងអានឹងធ្វើកាមួយថ្ងៃមួយថ្ងៃអត់ឈប់អត់ឈរ ក្រុមវិនិតីទាំងអស់មិនចន្លោះខានវិនិតីណាមួយទេណាក្រុមវិនិតីដើម្បីសម្រេចបាននៅទលយភិបនឹងនាំមកឲ្យរាងកាយវិញគេណាដូចខ្ញុំជម្រាបចឹងថារាងកាយយើងស្មានតែយើងអត់មានការរលាកបាទអត់មានរបួសស្នាមអត់មានជំងឺគេណារាងកាយយើងមានគុកពីរពេលដែរហ្នឹងណារលាកដោយសារอาหารរលាកដោយសារអស់សត រលាកដោយសារកាសបាក់តេរីករលាកដោយមេរោគបាក់តេរីវីរុសឃើញទេរលាកជាប្រចាំរលាកជាប្រចាំណាបន្តិចវាសះជាប្រចាំដែរណែឃើញទេរលាកជាប្រចាំតែសះវាជាប្រចាំដែរតែយកដល់ដឹងខ្លួននេះមើលពីព្រោះរាងកាយយើងអ្នកធ្វើយើងមិនដឹងខ្លួនលើកលែងតែរលាកនឹងវាធុំដុំទៅវាយើងចាប់បានដឹងខ្លួនហើយចុងកាលធុំដុំយ៉ាងណាក៏ដោយក៏វាជាលឹងវិញណាក៏យើងអាចដឹងដែរក្នុងករណីធុំដុំនោះ ហើយជាឡើងវិញតើអត់មានធ្វើការងារអីទេណាប៉ុន្តែសំណួរនៅត្រង់មិនជានៅត្រង់មិនជាមកវិខោចអាយន្តកម្មផ្សាស់ហ្នឹងវិខោចអាម៉ាស៊ីនផ្សាស់ហ្នឹងគេទេអាហ្នឹងអញ្ចឹងអញ្ចឹងអញ្ចឹងឲ្យបងបងប្អូនយល់ណាយល់ថារាងកាយហ្នឹងវាធ្វើការអស្ចារ្យណាណាវានោមឲ្យទលយៈភាពត្រឡប់មកវិញកុំអីយើងរសមិនបានប៉ុណ្ណឹងហើយបើនិយាយមេរោគកបង្កការរលាកវិញអូมันគាត់ទេ សមານតែយើងអត់តែមេរោគបង្កការរលាកវិញនិយាយពីមួយថ្ងៃមួយថ្ងៃទៅពិឆោមនិយាយទៅពិឆោមតាំងពីកើតមករហូតដល់ចុងក្រោយនៃជីវិតនឹងឯងណាប៉ះនូវរលាកអីវិជារលាកអីជារលាកជីវិតទៅវិញទៅមកទៅវិញទៅមកដល់ព្រោះរាងកាយវាធ្វើការដើម្បីទប់ទល់បាទដើម្បីទប់ទល់វាមិនអត់ធ្វើការនោះវាធ្វើការអាមេរោគអាបាក់តេរីអាស្អីស្អីអស់ហ្នឹងដែលយើងប៉ះពាល់ហ្នឹងវារលាកយើងណាប៉ះ រាងកាយវាធ្វើធ្វើឲ្យផ្សះទៅវិញនាំអវ័យបាញ់ទៅឡប់មកដូចដើមមកឡប់មកដល់រយៈភេកវិញណាអញ្ចឹងយើងយល់នៅធម្មតាគេនេះយើងយល់នៅដល់រហូតដល់ប៉ណ្ណឹងណានៅក្នុងខ្យល់នេះមេរ៉ូມັນកបទេព្រោះពូកអឺអឺហ្វ្រីរ៉ាឌីកាល់អីព្រោះពូកមេរ៉ូគេហៅថាមេរ៉ូសេរីនៅហៅនៅក្នុងខ្យល់សិនតបកកោការរលាកថាហ្នឹងមេរ៉ូអស់ហ្នឹងណាបើនេះវាធ្វើអត់កើតវាធ្វើអត់បាយដល់រាងកាយយើងណាដោយសារអីតែយើងមានកំឡាំងផ្សះពីធម្មជាតិហ្នឹងឯងគេណាបាទ បាទណ៎កាសាសវិធម្មចិត្តរបស់រាងកាយរាងកាយវាធ្វើតលរយៈភិបឡើងវិញគ្រប់ផ្នែកទាំងអស់គេនេះអឺវាធ្វើតលរយៈភិបដូច្នេះយើងរស់នៅបានសុខភាពល្អអ៊ីចឹងទៅរហូតមកណ៎ដោយគេដេឯងអ៊ីចឹងទៅគេនេះតើរាងកាយអាចផ្សះដោយខ្លួនឯងគ្រប់បញ្ហាទាំងអស់មែនទេសំនួរតើការរាងកាយយើងនឹងផ្សះដោយខ្លួនឯងគ្រប់រឿងទាំងអស់មែនទេ បាទចំឡើយរាងកាយអាចផ្សះដោយខ្លួនឯងស្ទើរតែគ្រប់បញ្ហាទាំងអស់ស្ទើរតែគ្រប់របស់បាទរាងកាយយើងអញ្ចឹងណាស្ទើរតែប៉ុណ្ណឹងទាំងអស់ទេស្ទើរតែនៅពេលដែលវាមិនអាចផ្សះបានវាជាទូទៅមិនមែនដោយសារជំងឺនឹងធ្ងន់ធ្ងរនោះទេវាគឺដោយសារត្យយន្តកម្មនៃការផ្សះរបស់រាងកាយគឺខូចខាតហើយណែអាហ្នឹងបាទរាងកាយគឺអាចផ្សះស្ទើរតែគ្រប់បញ្ហាទាំងអស់ ក៏ប៉ុន្តែពេលខ្លះវាអត់អាចដូចលើកឡើងខាងដើមអញ្ចឹងណាការដែលវាអត់អាចមិនមែនមកពីជំងឺនឹងវាធ្ងន់ទេវាមកពីវាខូចវាខូចអាកម្លាំងផ្សះនេះវាបាត់បងអាកម្លាំងផ្សះនេះគេណាជួកាលជំងឺស្រាលទេពេលដល់ពេលវាបាត់បងកម្លាំងផ្សះជំងឺវាចាប់ដើមរីកទៅព្រោះអាហ្នឹងវាត្រូវប្រឆាំងគ្នាអាពីរនេះវាគូប៉ះពីប៉ណាការណាកម្លាំងផ្សះវាថយហើយជំងឺវារីកការណាកម្លាំងផ្សះវាខ្លាំងហើយជំងឺវាថយណែគេណា ណ៎វាវាអត់អត់ស្មើគ្នានៅជាមួយគ្នាបានណាពីហ្នឹងណាមានន័យថាអាមួយឡើងអាមួយចុះអាមួយឡើងអាមួយចុះហ្នឹងណាវាទៅតែអញ្ចឹងការណាកម្លាំងផ្សាស់របស់រៀងកាយវានៅល្អវាខ្លាំងជំងឺវាធំធាយគេទេតែបើសិនកម្លាំងកាយរបស់អ្នកណាម្នាក់ដែលខ្សោយជំងឺវាចាប់ដើមឡើងការរលាកការដាំបើការខូចខាតវាចាប់ដើមឡើងគេណាអញ្ចឹងវាវាអញ្ចឹងវាទៅវិញទៅមកអញ្ចឹងហើយបាននៅក្នុងគោលការណ៍សុខភាពមានន័យថាយើងត្រូវ ណាធ្វើយ៉ាងណាក៏ឲ្យខូចឲ្យយន្តការភាសាដែលយើងហៅថា the natural uh healing uh, the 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 body's natural healing mechanism កុំឲ្យខូចហ្នឹងណាកុំឲ្យខូចហ្នឹងតាខូចហ្នឹងគឺគឺជំងឺឡើងហើយព្រោះយើងនៅជាមួយជំងឺតាំងដល់ថ្ងៃណារងថ្ងៃនៅជាមួយជំងឺស្មាននៅក្រៅពីជំងឺអ្ហានៅក្រៅពីជំងឺគឺដល់កំណៅក្នុងភពផែនដីហ្នឹងដល់កំណៅក្នុងភពផែនដីព្រោះភពផែនដីវាមិនមេរោគហ្នឹង បាទប៉ណ្ណមីរោគនោះវាអាចធ្វើឲ្យបានធ្វើយើងបានព្រោះយើងវាមានកម្លាំងខ្លាំងនៅខាងក្នុងមានគូពេទ្យនៅក្នុងអញ្ចឹងគូពេទ្យនោះគាត់ចាំតដោះស្រាយបញ្ហាយើងឃើញទេអានឹងអញ្ចឹងណាណាអានឹងឲ្យយល់អញ្ចឹងឲ្យយល់អញ្ចឹងបាទនៅពេលដែលវាមិនអាចផ្សះវាជិះទូទៅមិនមែនដោយសារជំងឺធ្ងន់ទេតែវាគឺដោយសារយន្តការភាសារបស់រាងកាយហ្នឹងគឺខូចខាតដំណោះស្រាយល្អបំផុតត្រូវតែស្ដារ យន្តកម្មធម្មជាតិនេះឡើងវិញត្រូវតែស្ដារយន្តកម្មនឹងឲ្យខ្លាំងឡើងវិញបានន័យថាត្រូវតែកែប្រែបាទស្ដារណាស្ដារខ្ញុំដាក់ស្ថានវិញអធិស្ឆ័យពេលខ្លះវាយអសខ្មៅលើព្រិលភ្នែកបាទត្រូវស្ដារអ្ហឹង restore ណែត្រូវ restore mechanism ឡើងវិញអាហ្នឹងអាហ្នឹងឱ្យយើងត្រូវធ្វើណាអញ្ចឹងអាការស្ដារយន្តកម្មផ្សះពិធម្មជាតិនេះអាហ្នឹងត្រូវធ្វើមិនណែមនុស្សអត់យល់អាការស្ដារហ្នឹងអាការកែប្រែហ្នឹងអញ្ចឹងដល់ខ្ញុំបានលើកឡើងនៅក្នុងកម្មវិធីរាល់ថ្ងៃពយល់ពីរឿងអាហារបំព ون អាហ្នឹងឱ្យគេហៅថាការស្ដារណែបើយើងអត់យល់ហើយដល់អត់យល់អត់អត់អត់ចង់ស្ដាប់ហើយអាការណាមិនចង់ស្ដាប់អាការណាមិនយល់ហើយ យ <coughs> <yere> ើងមិនដែលនៅស្ងៀមស្ងៀមយល់ទេតោះយើងស្ដាប់ពិចារណាស្រាវជ្រាវណែឃើញទេហើយយើងមានទៅបានស្ដាប់អីយើងក៏ខ្ជិលប ੜ ាយបើកលឺឃើញយាយអីបិទចោលប ੜ ាយណែវាពេកពេចហើយអញ្ចឹងណាវាចង់ស្ដាប់តារបស់អីដែលវាមិនសូវបានការជឿថាយើងចង់បានលំពេញនៅអារម្មណ៍សុបាយណែតែរឿងមិនសុបាយរឿងប្រយោជន៍យើងអត់សូវបានគិតឃើញណែ អ៊ីចឹងហើយបានថាតំណះស្រ័យល្អបំផុតគឺត្រូវស្ដាយយន្តកម្មនឹងការស្ដាយយន្តកម្មនឹងគឺតាមរយៈការជ្រោមសុខភាពប្រើប្រាស់អាហារបំពន់ដោយបានលើកឡើងកន្លងមក អឺនឹងរាល់ថ្ងៃដែលពលជួនរាល់ថ្ងៃអានឹងហើយដែលគេហៅថាការស្ដារយន្តកម្មនៃការផ្សះរបស់រាងកាយឲ្យខ្លាំងលើកវិញហ្នឹងគឺធ្វើអញ្ចឹងវាអត់មានស្អីក្រៅពីនឹងទៅធ្វើកើតក្រៅពីក្រៅពីការចុះជុលការស្ដារជ្រោងសុខភាពដែលដាបហ្នឹងតាមរយៈការប្រើប្រាស់ហាមពនវាអត់មានទេណាវាអត់មានទេពីមូលធម្មជាតិបកើតមកឲ្យរាងកាយមួយនេះត្រូវទៅទួលយកនៅអាហារ ແລະធម្មជាតិបើកើតមកអញ្ចឹងយើងគ្រាន់តែគ្រប់គោលការណ៍ធម្មជាតិហ្នឹងតាយើងមានទៅកែប្រែធម្មជាតិតែណាកើតអត់ទេណាហើយយើងច្រើនតែចង់កែប្រែធម្មជាតិណាថ្ងៃវារះនៅនៅនៅទិសខាងកើតហើយយើងចង់ឲ្យទៅវារះនៅទិសខាងលិចទៅលិចក្នុងកើតវិញយើងចង់ប្រែធម្មជាតិអញ្ចឹងទៅមិនរួចវាមិនអាចទេស្របបីតអ្នកណាក៏មិនអាចទៅរួចដែរណាស្របបីតប្រអងក៏ទៅឲ្យរួចដែរព្រពុទ្ធ បងបូបងកែប្រៃធម្មជាតិមិនកើតបងគាត់ទៅពយលប្រាប់ធម្មជាតិថាវាអញ្ចឹងហ្នឹងអញ្ចឹងគេហ្នឹងអញ្ចឹងឲ្យបានបាទបានបងបងបងបូនឲ្យបានជ្រាបណាឲ្យបានជ្រាបពីរឿងកម្លាំងផ្សាស់របស់រាងកាយឲ្យបើមិនអញ្ចឹងទេយើងអត់ទេយើងដោះស្រាយជំងឺយើងអត់ចេញទេនៅរតែអញ្ចឹងណាយើងវាអត់ជឿហើយអីដល់អត់ជឿមកយើងវាអត់យល់អត់ស្ដាប់អត់ព្រមចង់ចេះចង់រៀនណាហ្នឹងវាអញ្ចឹងឯងណា អញ្ចឹងហើយមានតែការរៀនសូត្រទេទើបធ្វើឲ្យយើងចេះណាពួកយើងមិនអាចកើតមកចេះបានទេណាអញ្ចឹងរៀបកាយយើងវាខ្លាំងណារៀបកាយយើងអូបាទបើគុំតែបានរៀបកាយដោយបានលើកឡើងអញ្ចឹងអញ្ចឹងត្រូវចេះប្រោប្រាសរៀបកាយនឹងឲ្យត្រឹមត្រូវត្រូវចេះពង្រឹងរៀបកាយណោឲ្យខ្លាំងគុំបំផ្លាញរៀបកាយបើចង់រសបានយូរបើចង់មានសុខភាពល្អត្រូវជួយកែប្រែស្តាយយន្តកម្មនៃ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  អឺការជុះជុលពីធម្មជាតិហ្នឹងឲ្យខ្លាំងឡើងវិញនិយាយដល់ងាយថាបើចង់ប្រើឡានហ្នឹងបានយូរត្រូវចេះថែទាំដូចយើងទិញឡានមកថ្មីអញ្ចឹងណាយើងផ្ដាំតកូនតចៅថាឥឡូវណាទិញឡានមកគ្រឿងឲ្យហើយហើយបើចង់ប្រើបានយូរថែទាំទៅហើយបើមិនចង់ប្រើបានយូរប្រើទៅមួយឆ្នាំពីរឆ្នាំណាអាហ្នឹងជិះឲ្យខូចទៅមកទៅមិនបាច់ចេះថែទាំទេអាហ្នឹងវាអញ្ចឹងវានៅនៅដល់រឿងសម្រាប់ចិត្តរបស់យើងហ្នឹងឯងឃើញទេទីហ្នឹងអញ្ចឹងណា នៅតែរឿងសម្ raiz ចិត្តរបស់អ្នកប្រៅប្រាស់ហ្នឹងឯងបាទចង់ប្រៅបានយូថៃទាំទៅមិនចង់ប្រៅបានយូអាហ្នឹងតាមដំណើរទៅចេះតែឲ្យប្រឡាក់ភក់ប្រឡាក់ភក់បាទចេះចាប់ណាมันគិតអំពី preign machine ណាទឹកឬក៏យ៉ាងណាអាហ្នឹងតាមហ្នឹងទៅហ្នឹងអាហ្នឹងវាមានអីរឿងដែលស្មុគស្មាញច្រើនអត់បបាទេរៀងកាយយើងក៏ចឹងដែរបើចង់ជាបានយូយើងស្ដារយន្តកម្មផ្សាស់នៅខាងទៅជួយរៀងកាយហ្នឹងឲ្យបកែកទៅរក្សាទៅអាហ្នឹងជាបានយូបាទហើយ ណែមានអីទៅរឿងពិបាកណែតើសរីរាងណាស់ខ្លះក្នុងរាងកាយអាចជួសជុលដោយខ្លួនឯងបានលឿនសរីរាងតੰមូលនឹងស្ទើរតែជួសជុលបានទៅអស់ប៉ិនសរីរាងណាស់ខ្លះមនុស្សពេញវ័យសរីរាងមួយចំនួនធំអាចដុសកោសិកាថ្មីថ្មីឡើងវិញបានឧទាហរណ៍ដូចជាថ្្លើមបើទៅបីខូចខាតដោយជំងឺឬក៏ដោយរបួសយ៉ាងណាក៏ដោយកោសិកាថ្្លើមអាចដុសឡើងវិញបានដោយទំហំដើមនេះណែ ថ្លើមវាខ្លាំងណាស់ថ្លើមបាទសារីនឹងថ្លើមមួយវាវាជាសារីនឹងមួយដែលប្រកែអានឹងទូបីវាខូចខាតទូបីយ៉ាងណាក៏ដោយណាស់វាអាចកែខ្លួនវាវាអាចបដោះអកោសកាថ្មីថ្មីណាស់ឡើងវិញបានថ្លើមថ្លើមវាខ្លាំងអញ្ចឹងណាស់ខ្លាំងណាស់បាទទូបីខូចខាតច្រើនយ៉ាងម៉េចក៏នៅតកែបានឲ្យតែយើងស្ដារវាឡើងវិញតាមរយៈការបដលសារជាតិឲ្យបានគ្រប់គ្រាន់ហើយថែទាំឲ្យបានគ្រប់គ្រាន់អត់អីទេ តើវាអញ្ចឹងអីណាទោះបីថាវាមិនមានរូបរាងដើដូចដើមកដោជួនកាលឧបមាថាឥឡូវយើងខូចថ្្លឹមបាទបន្តិចឬក៏ផ្នែកណាមួយអញ្ចឹងទៅកោសកាវាជួសវាជួល់ខ្លួនវាកោសកាបោះថ្្លឹមដល់ទោះបីវាមិនឡើងដូចរូបរាងដើមក៏ប៉ណ្ណិតំនឹងទំហំអីតដ ael ណាតដ ael ទាំងអស់ណាក៏វាស្ដៀងស្ដៀងគ្នាហ្នឹងប៉ណ្ណិចាំនិយាយកោសកាហ្នឹងឧទាហរណ៍ថាយើងប៉ះពៀខូចខាតឃើញព្រោះថ្្លឹមវាធ្វើការខ្លាំងអាហ្នឹងជាធម៌ជាជាតិរបស់ថ្្លឹម នៅបងមនុស្សយើងសរីរាង្គមួយហ្នឹងគឺថាវាខ្លាំងវាធ្វើការបដិសក္កានថ្មីថ្មីឃើញទេអញ្ចឹងស្ដាប់ឲ្យធន់ណាតើសរីរាង្គណាខ្លះនៅក្នុងរាងកាយអាចចុះជុលដោយខ្លួនឯងបានលឿនមនុស្សពេញវ័យសរីរាង្គមួយចំនួនធំអាចដោះកោសិកាថ្មីថ្មីវិញបានឧទាហរណ៍ដូចជាឆ្លើមបទូបីខូចខាតដោយជំងឺឬក៏ដោយរបួសយ៉ាងណាក៏ដោយណាកោសិកាឆ្លើមអាចដោះឡើងវិញណាដោយទំហំដើមទោះបីមិនដូចរូបរាងដើមក៏ដោយ ណែចំណែកអាស្បែករបស់យើងក៏ត្រូវបានជੁੱះជុលនឹងជំនួសដោយកោសិកាថ្មីថ្មីជាប្រចាំដែរឃើញទេហើយអាស្បែកក៏ចឹងដែរឃើញទេគឺយើងរបួសស្នាមនៅលើស្បែកគេវិជាវិញហ៎កោសិកាថ្មីថ្មីវាដោះអាចាស់ងាប់ទៅបាទអានេះរឿងកាយយើងវិញចឹងហ៎ណែរឿងកាយវិញចឹងហ៎ហេតាមពិតជារឿងសាមញ្ញដែលយើងអាចមើលឃើញណែជារឿងដែលងាយបំផុតដែលយើងអាចមើលឃើញជាប្រចាំប៉ុន្តែយើងមិនអត់ចាប់អារម្មណ៍យើងមិនអត់ចាប់អារម្មណ៍យើងមិនបានធ្វើការពិចារណា អ្ហ៎ដូចយើងនិយាយថាថ្នាំមាននៃពិបាកអាថ្នាំយើងអាហារនឹងឯងថ្នាំដែលជួយយើងរស់ដែលជួយយើងសុខភាពល្អនៅប៉ះយើងវាអត់គិតដោយសារវាជារឿងសម្ញពេកទំលាប់ស្គាល់វាតាំងពីណាតាំងពីណាបិដីមកតាំងពីកើតមកប្រេចមកគឺតែស្គាល់បាត់អាហារដែលមានស្អីស្អីចឹងទៅណាដូចចឹងវាស្គាល់យូរពេកចឹងក៏ចាត់ទុកជារឿងសម្ញ ដែលយើងបានពិចារណាតរកអ្វីដែលថាអូអានឹងពិតជួយសុខភាពខ្ញុំពិតជួយរាងកាយខ្ញុំឲ្យមានសុខភាពល្អយើងអាចបានគិតគូរហើយណេះដោយសារវាសម្ញពេកដូចមនុស្សយើងស្គល់គ្រីអីអញ្ចឹងណាណាស្គល់គ្រីមនុស្សល្អនៅក្បែរខ្លួនយើងអាចបានសំឡឹងយើងត្រូវសំឡឹងឯណាឯណីនោះឧទាហរណ៍អញ្ចឹងណាបាទសំឡឹងហួសមនុស្សល្អក្បែរខ្លួនមិនប្រមមិនប្រមយកចិត្តដាក់សំឡឹងឲ្យសំឡឹងឯអ្នកណាមេញដីណានោះជុំកាលអញ្ចឹងណាឧទាហរណ៍អញ្ចឹង ណ <laughs> language... ែរឿងពត់វានៅត្រង់អញ្ចឹងតាបាទណឹងណឹងរឿងពត់រឿងពត់វានៅត្រង់ចឹងណែអញ្ចឹងហើយបងបងបងគួរតែយល់ណែអញ្ចឹងអាស្បែករបស់យើងវាជួសជុលរហងថ្ងៃឃើញឃើញជុងកោយើងកោជុងកោយើងរបួសជុងកោមុតកម្បាត់ជុងកោមុតបថាវណែជុងកោកោជុងកោលើកនេះលើកនោះប៉ះឃើញទេហើយវាជាជាឡើងវិញកោសកាដោះថ្មីមកដូចដើមឃើញទេ អានឹងយើងមើលឃើញភ្នែកថៃថាឆ្លើមមើលមិនឃើញចោះណាថាឆ្លើមមើលមិនឃើញចោះភ្នែកណាប៉ុនអ្នកជំនាញគេមើលឃើញគេធ្វើការសិក្សាពិសោតណាមុនគេរៀបរាប់គេនិយាយគេសិក្សាពិសោតហើយអ្នកជំនាញចំណែកអាស្បែកយើងអានៅក្រៅឲ្យយើងមើលឃើញចេះច្បាស់ល្អឃើញឃើញវាដុះមកកោសសការថ្មីថ្មីហ្នឹងណាយោបូសนามជារហូតមក អើបើយាយមុតនោះខ្ញុំបានមុតដៃទាំងជើងទាំងដៃហ្នឹងអូជនន់ពលពុតមុតដៃតិចតិចអស់តបើក្មងជើងហ្នឹងអាឡេះលួយអស់ហើយជាស្អាតទៅណាដោយសារអីដោយសារកោសិកាវាធ្វើណាកោសិកាធ្វើប៉ុន្តែអ្វីដែលដែលវាធ្វើបានល្អថើរោរោជំនួយជួយវាដើម្បីធ្វើបានល្អណាណាប៉ុន្តែភ្នែកនៃជាពិសេសកែវភ្នែកបាទដែល កោសតែដែលដែលកោសរលត់អាចជាសះណាដោយខ្លួនឯងលឿនក្នុងរយៈពេលប្រហែលម៉ោងប៉ុណ្ណោះបាទអឺសរីរាង្គដែលជាសះលឿនមានអាភ្នែកឯងបាទថ្លើមឯងក៏ជាសះដែរស្បែកក៏ជាសះបើប្រត្រូវកាពេយយូយូចង់និយាយបើកាន់ខែកាន់កាន់ថ្ងៃអញ្ចឹងណាទៅថ្ងៃនោះជួកាន់សប្តាហ៍កាន់ខែអញ្ចឹងទៅចំណែកឯភ្នែកវិញសះមហាលឿនជាពិសេសនេះអាកែវភ្នែកខាងមុខនេះ អាកៅភ្នែកខាងមុខហ្នឹងអាកៅភ្នែកនោះអាកូននីហ្នឹងគាត់នីដែលប្រសាំងលេអាកូននីអាហ្នឹងកោរលាត់អីគឺផ្សះក្នុងរយៈពេលប្រមាណម៉ោងនេះមហាលឿនហ្នឹងក្នុងសរីរាង្គមួយហ្នឹងដែលដែលជាសះដោយខ្លួនឯងលឿនហ្នឹងគេណាជួនកាលយើងស្អីជូលអីចឹងទៅវាកោចេញចេញចេញទឹកភ្នែកមកព្រៀមហើយជាវិញនៅក្នុងថ្ងៃហ្នឹងណាក្នុងថ្ងៃហ្នឹងទៅប្រមាណម៉ោងក្រៅហ្នឹងទៀតណែគេណាឲ្យយើងយកវាចេញ ខ្លាចទៅយកវាបញ្ចេងទេឧទាហរណ៍អញ្ចឹងណាអញ្ចឹងហើយបានណានៅក្នុងរាងកាយភ្នែកណាកៅភ្នែកនេះមួយគឺលួនបផុតក្នុងកម្មការសះពីធម៌នេះហ្នឹងវាធ្វើខ្លួនវាហ្នឹងយើងមានទៅធ្វើឯណាវាស្ទើរធ្វើខ្លួនទីនោះហ្នឹងអាជាសះហ្នឹងគេទេជង្គលយើងចូលស្រូវអ្នកបោកស្រូវណាជង្គលចូលដីធូលីសម្៥ស្អីដែលវាជាកកលគ្រាតវាទៅធ្វើឆ្កូតអាកៅភ្នែកហ្នឹងហើយកៅភ្នែកហ្នឹងជាសះវាអត់មានអត់មាននៅនៅឆ្កូតតែទៀតទេ បាទអត់មាននេះឆ្កូរទៀតទេវាសះដូចដើមចឹងហើយសះដូចដើមក្នុងរយៈពេលប្រហែលម៉ោងដល់ឯងក្នុងថ្ងៃដល់ទៅហើយបើថាស្បែកមុតរបួសស្នាមអីវាអាចចូលមួយទឹកវាអាចទឹកវាអាចធ្ងន់ស្រាលតាមហ្នឹងណាវាអាចធ្ងន់ស្រាលតាមតាមហ្នឹងរហូតទៅដល់កាន់ខែក៏មានផ្លើមក៏ចឹងសរីរាង្គផ្សេងផ្សេងក៏ចឹងឃើញណាចំណែកកែវភ្នែកលួនណាស់លួនយូរមែនតើកំឡុងផ្សះរបស់វាបាទចំណុចមួយដែលខ្ញុំមិនអាចផ្សះបានគឺថ្មិញ ណថ្មិញយើងអត់មានអត់មានកម្លាំងផ្សាស់ទេចំណ័យថ្មិញគេហៅសរិរៀងផ្សេងមួយនេះគឺមានទាំងអស់ពួកថ្មិញនេះគឺជាសរិរៀងមួយដែលធម្មជាតិណាគឺថាបើបើខូចខូចហើយពុកពុកហើយណាដែលយ៉ាងហើយបានអ្នកពុកថ្មិញពុកអីគឺវាមានដុសកោសកាថ្មិញថ្មីមកហើយណាអត់ទេពុកត្រូវស្វានត្រូវខួរត្រូវស្វានចោលឲ្យកន្លែងពុកពុកនេះប៉ះបើវាតូចតាចឃើញណាពួកកោសកាថ្មិញអត់ទេបើបើស្បែក អឺយើងគ្រាន់តែវាមុតវាស្នាមអីចឹងទៅយើងគ្រាន់តែលៀងរបូសឈាមឲ្យចេញទៅឃើញទេអឺហើយយើងបတ်កុំឲ្យតើវាមានពពុះមេរុប៉ាតេរីចូលទៅស្បែកណាទុកតែនឹងទៅហើយបើថាត្រូវការចាក់ថ្នាំផ្សះមិនមែនថ្នាំផ្សះទេតាមពិតថ្នាំបំបត្តិការឈឺចាប់អីហ្នឹងចាក់ទៅប៉ុន្តែអាកោសកាថ្មីនេះបដោះមកឯងមិញចិត្តសាច់តដ ael ហើយបើថ្មីអត់ទេថ្មីអត់ទេឃើញទេថ្មីគឺ ឲ្យប៉ែកថ្មិញអ្នកបដោះប៉ែកថ្មិញគេទៅស្វានបាទស្វាននេះវាប្រហោងយើងបិទប៉ះអីចឹងទៅអាហ្នឹងអាហ្នឹងបានបើអញ្ចឹងអាចអាចដោះដល់ខ្លួនឯងបានទេណាអាហ្នឹងសារីរៀងមួយគឺថ្មិញដំណាក់កាលនៃការសះរបួសមាន4ដំណាក់កាលឥឡូវនិយាយពីដំណាក់កាលនៃសះរបួសអញ្ចឹងពីថ្ងៃពីម្សិលមិញក៏និយាយពីដំណាក់កាលនៃការសះឆ្អឹងឆ្អឹងសះអាហ្នឹងក៏4ដំណាក់កាលដំណាក់កាលនៃការសះរបួសក៏មាន4ដំណាក់កាល អ្នកទី1គេហៅថា hemostasis phase ដំណាក់កាល hemostasis ទី2 inflammatory phase ទី3 proliferative phase ទី4 maturation phase អឺឥឡូវយើងមើលមកដំណាក់កាលហ្នឹងដំណាក់កាលរបៀបបែបណាវាមាន4ដំណាក់កាលហ្នឹងវាសះហើយប៉ះនោះវាមានដំណាក់កាលវា1 1 1 1ចឹងណាដើម្បីយើងយល់ហើយដំណាក់កាលហ្នឹងវាអ្នកធ្វើតារាងកាយអ្នកធ្វើតាយើងមានអ្នកធ្វើអីយើងគ្រាន់តែសម្គាល់វាហ្នឹង យើងមិនមានបានទៅធ្វើអីទេរបួសស្នាមហ្នឹងយើងគាត់សម្គាល់តាណាហើយបើចង់ឲ្យជួយវាលឿនអាហ្នឹងជួយវាទៅតាមរយៈការទទួលទានអាហារបំព ون នេះទៅសកម្មភាពផ្សេងផ្សេងដែលខ្ញុំបាននឹងធ្វើការលើកណាអញ្ចឹងទី1គឺ Hemostasis phase បាទដំណាក់កាលជាសះហ្នឹងដំណាក់កាលទី1ដំណាក់កាលទី1ដំណាក់កាលយ៉ាងម៉េចគេហៅថា Hemostasis phase ហ្នឹងគឺដំណាក់កាលដែលសរសៃឈាមកកដោយសារផ្លាកែតបញ្ចេញដើម្បីទប់ទល់កុំឲ្យហូរឈាមតទៅទៀត អើហើយមានន័យថានៅពេលដែលនៅពេលដែលយើងចិញ្ចៀមពេលដែលយើងចិញ្ចៀមទៅស ਾਇ យឈាមវាចាប់ដាំកត្រាក់ណាកត្រាក់កត្រាក់បញ្ចេញផ្លាកកែតមកបាទពេលបញ្ចេញផ្លាកកែតមកចាប់ដាំឲ្យកកឈាមហ្នឹងបើផ្លាកកែតហ្នឹងត្រូវឲ្យកកឈាមណាពេលទៅកកឈាមឈាមលែងហូរហ៎ឃើញណាបើមិនអញ្ចឹងទេឈាមហូរចោលបណ្ដោយហូរទៅហើយអស់អស់ពីរខ្លួនស្លាប់បណ្ដោយហ្នឹងឃើញទេអញ្ចឹងបានគេកុំឲ្យឈាមហ្នឹងវារាវបាទកាលណាផ្លាកកែតធ្លាក់ចុះ ឈាមងូរាវឃើញណាហើយដល់កានឈាមរាវអានឹងអត់បានឯងគ្រូថ្នាក់ណាឈាមរាវឈាមហូរទុបអត់ឈ្នះឃើញណាអញ្ចឹងធម្មជាតិរបស់យើងណាគឺថានៅពេលដែលមានរបួសស្នាមអីចឹងផ្លាកែតវាចាប់ដើមមកចេញមកណាធ្វើឲ្យឈាមហ្នឹងកកនៅក្នុងចុងរបួសហ្នឹងឈាមអត់អាចហូរតទៅទៀតបានឯងណាហូរតែមួយរយៈខ្លីហ្នឹងហើយលែងហូរអាហ្នឹងគេហៅដំណាក់កាល hemostasis phase ដំណាក់កាលបង្កើតកំណកឈាមនៅចុងសរសៃដែលរបួសឃើញណា បាទកុំអោយហោតទៀតនេះវាល្អអញ្ចឹងរាងកាយយើងវាធ្វើការអញ្ចឹងហ្នឹងយើងមើលមើលវាធ្វើការអស្ចារទេសម័យមើលបើស្អិនតែវាធ្វើការមិនបានមិនដែរតែកាលនៅរបួសមុតវាដាច់ទៅសៃហើយយកមកសៃអាចបានខចប់អាចបានបាត់ប៉ុណ្ណាអត់មានអីបាត់ប៉ុណ្ណាយើងមានតែចងបាត់អីណាឃើញហ្នឹងហើយបើស្អិនតែវាវាហូរឈាមជាប់រហូតអញ្ចឹងធ្វើម៉េចទៅវាមិនស្ឡាប់បាត់ហើយឈាម5 6លីត្រអង្គអស់បាត់ហើយសល់2 3លីត្រទៅបាត់ហើយមនុស្សយើងស្លេកឆ្លាំងដើរលេងរួយបាត់ហើយ បོ་មើលទៅចំដល់ឈាមគេទេឃើញអ្នកអស់ឈាមបញ្ចោលណាដល់ពេលអស់ឈាមទៅហេលហាលបេដូងលេងចង់ដើរចង់꺥ព្រែកឆ្លើនឹងអ្នកអស់ឈាមហ្នឹងណាខ្សោយកម្លាំងវល់ណាហ្នឹងចឹងបាទហើយបើសិនឈាមឈាមហ្នឹងហូរទៅរហូតចាប់បាត់តែមានស្អីទៀតនិយាយលេងកើតទេ ណ uh, so kind of ៎អញ្ចឹងនិយាយពីរបួសហ្នឹងគឺអញ្ចឹងណារបួសហ្នឹងគឺថាអឺពេលហ្នឹងគឺផ្លាកកែតវាចាប់ដើមសរសៃឈាមកត្រាក់អញ្ចឹងផ្លាកកែតវាចាប់ដើមបញ្ចេញមកគឺដើម្បីបង្កើតឲ្យមានការកកនៅចុងសរសៃណាដើម្បីកុំឲ្យលំហូរឈាមតទៅទៀតអាហ្នឹងគេហៅថាដំណាក់កាល hemostasis phase ដំណាក់កាលទី2គឺគេហៅថា inflammatory phase ដ like ំណាក់កាលប្រឆាំងទៅនឹងការរលាកណ៎ឃើញទេរាងកាយយើងហ្នឹងវាធ្វើណ៎វាធ្វើ បានយើងអ្នកធ្វើរាងកាយអ្នកធ្វើតាយើងមានទៅធ្វើអីគ្រាន់តែលៀងរបួសអីចោលហូហែដេព្រិចក្រុមក្រុមគ្រូពេទ្យដាក់ថ្នាំរបៃមិនអោយឈឺចាប់ដើម្បីប្រឆាំងប៉ាតរីថ្មីថ្មីចូលទៅណាតែប៉ុណ្ណឹងប៉ុន្តែអ្នកដែលធ្វើគឺរាងកាយទាំងអស់នៅរាងកាយទាំងអស់អ្នកធ្វើការងារហ្នឹងដំណាក់កាលដែលរាងកាយធ្វើការជាធម្មជាតិដើម្បីណាឆ្លើយតបទៅនឹងស្ថានភាពរបួសយល់ទេ ណាស់ដើម្បីតុបតលជាមួយការរលាកផ្សេងផ្សេងអញ្ចឹងរាងកាយវាធ្វើទៅទាំងអស់បាទវាចេះតុបតលវាចេះប្រឆាំងមេរោគបាក់តេរីស្អីខ្លួនវាមកកំភ្លេឃើញទេហ្នឹងដំណាក់កាលជាសះគឺអញ្ចឹងហ่ะអញ្ចឹងដំណាក់កាលតភ្ជាប់តសៃដំណាក់កាលគេហៅថាដំណាក់កាលបង្កើតឲ្យឈាមកកអីបន្តបែបហ្នឹងមកដំណាក់កាលប្រឆាំងរលាកឃើញទេហ្នឹងដំណាក់កាលទី2ហ្នឹងហ่ะបាទដំណាក់កាលទី3 Proliferative phase ណ <laughs> ែដំណាក់កាលណែដែលរបួសត្រូវបានផ្សះជាមួយនឹងណែជាលិកាថ្មីថ្មីដែលភ្ជាប់ទៅដោយ콜ឡាเจนនិងកោសិកាផ្សេងផ្សេងទៀតណែកើនឡើងយ៉ាងលឿនដើម្បីណែបង្រួមការបាត់បង់បង្រួមបាទអតិសុខស្័យបង្រួមបែហ្នឹងបាទបង្រួមការបាត់បង់ព្រោះអាហ្នឹងបាត់បង់ឲ្យយើងអត់មានគ្រុំណែអាហ្នឹងអឺ ដំណាក់កាលនេះគឺដំណាក់កាលតែកតងនឹងផ្សាស់ណាដំណាក់កាលផ្សាស់ណាប៉ិនផ្សាស់ផ្សាស់របៀបមិនផ្សាស់ហ្នឹងមិនឲ្យកោសិកាវាចាប់ដើមគុណឡើងណាឲ្យកូលាเจนចាប់ដើមផលិតឡើងរាងកាយអ្នកផលិតកូលាเจนហ្នឹងឃើញទេអញ្ចឹងស្អប់ពេលទាន់ដំណាក់កាលដែលរបូសត្រូវបានផ្សាស់ជាមួយនឹងជាលិកាថ្មីថ្មីដែលភតុកទៅដោយកូលាเจนឃើញទេអញ្ចឹងអាកូលាเจนហ្នឹងសំខាន់ណាស់អាកូលាเจนហ្នឹងណាគឺសំខាន់ណាស់ណា យើងយើងយើងសះរបូសដោយ콜ឡាเจนហ្នឹងតាដែលវាទៅធ្វើបាទដែលទៅធ្វើការអញ្ចឹងហើយបានត្រូវមាន콜ឡាเจนគ្រប់អឺដោយយើងថាមនុស្សចាស់អត់ងាយសះរបូសទេមនុស្សចាស់អត់ងាយសះរបូសដោយសារអីដោយសារវាបាត់បង់콜ឡាเจนនេះច្រើនខ្មែងវាសបុសបុ콜ឡាเจนគេណាអញ្ចឹងហើយបានថារបូសស្នាមនេះត្រូវបំពេញ콜ឡាเจนឲ្យគ្រប់បើមិនតែគ្មានរាងកាយយើងអត់ស្ូវមានត្រូវបំពេញប៉ុន្តែ콜ឡាเจนវាសបុបែបនៅក្នុងរាងកាយសបុសំបីតែចាស់ហ្នឹងក៏មានដែរក៏ប៉ុន្តែគាត់វាមិនដូចខ្មែង ហើយវាដូចក្មេងទេណាកូលាเจนបោះចាស់ហ្នឹងគឺថាវាយឺតយាវហើយវាមិនច្រើនដូចក្មេងអូក្មេងឆាប់ជាអីគេណាអញ្ចឹងយើងនិយាយរងងល់ថ្ងៃយើងនិយាយថាក្មេងត្រូវរបួសឆាប់ជាផ្សះឆាប់ជាចាស់ក៏ជាហើយមូលហេតុហ្នឹងវាក៏ជាដោយសារអីដោយសារតែវាខ្វះកូលាเจนហ្នឹងឯងណាអញ្ចឹងដំណាក់កាលដែលរបួសត្រូវបានផ្សះជាមួយនឹងជាលេខាថ្មីថ្មីដែលបុកតដោយកូលាเจนនិងកោសិកាផ្សេងផ្សេងទៀតកើនឡើងយ៉ាងលឿនដើម្បីបង្កគ្រប់កាបាត់បងធម្មតាកលែងមុខរបួសហ្នឹងវាបាត់បងកោសិកា បាទកោសិកាធម្មតាវាងប់វារលួយដោយសារការត្រូវរបួសការទ្រោមជាមួយនឹងការមុតផ្សេងៗហ្នឹងហើយវាត្រូវខ្យល់ត្រូវអីនៅក្រៅវារលួយងាប់ចឹងទៅណ៎អញ្ចឹងដល់ពេលដំណាក់កាលដំណាក់កាលផ្សះហ្នឹងមានន័យថា콜ឡាเจนហ្នឹងបើកើតឡើងដោយឯងឯងតាមរយៈរាងកាយយើងហើយកោសិកាថ្មីថ្មីក៏បើកើតឡើងប៉ុន្តែកើតឡើងហ្នឹងកើតឡើងយ៉ាងខ្លាំងដែលភាសាអង់គ្លេសហៅថាអឺ proliferative មកពាក្យថា proliferation គុណឡើងគុណឡើងខ្លាំងប្រូលីនប្រូលីនរេតនឹងគុណឡើងឃើញទេអញ្ចឹងដំណាក់កាលកោសិកានិង콜ឡាเจนនឹងសម្បូរដើម្បីមកជួបចុំគ្នាធ្វើកាផ្សះកលែងនឹងនេះធ្វើកាផ្សះកលែងនឹងដើម្បីអូវិឆាប់ជាបាទអញ្ចឹងហ្នឹងហៅថាដំណាក់កាលនៃកាផ្សះរបស់កោសិកាដែលដែលដែលគុណឡើងហើយនឹង콜ឡាเจนមានសម្បូរបែបណាទៅបិទស្នាមមុខរបូសហ្នឹង ដំណាក់កាលមួយទៀតគឺដំណាក់កាល maturation maturation phase ឬក៏ remodeling phase យើងហើយមួយទៀតហើយ remodeling phase ក៏បានបាទនេះតែដំណាក់កាល zero zero ឲ្យដូចរូបរាងដើម zero មិនមែន zero តទេនេះ zero ឲ្យចេញរូបរាងដើមឃើញទេបាទនេះដំណាក់កាលចុងក្រោយហ្នឹងនេះដំណាក់កាល zero ឲ្យរូបរាងឲ្យចេញរូបរាងដើមនេះជាយូរបន្តិចជាដំណាក់កាលយូរបន្តិចបាទ ព្រោះអាហ្នឹងវាធម្មជាតិអញ្ចឹងគេហ្នឹងវាជាប់ធម្មជាតិអញ្ចឹងបើដល់ល្អណាស់ធម្មជាតិបើយើងគិតមើលឃើញហ្នឹងវាមកមក0មកធ្វើយ៉ាងម៉េចឲ្យដូចដើមទោះបីមិនដូច100%ក៏គួរបើដែរបាទហើយយើងមើលមើលរឿងអស់ហ្នឹងសិតកោសកាអ្នកធ្វើហ្នឹងរៀងកាយយើងអ្នកធ្វើរៀងកាយសបុតកោសកាអីកោសកាគ្រប់បែបយ៉ាងមានតាំង콜ឡាเจนមានតាំងកោសកាចាស់កោសកាថ្មីកោសកាស្អីស្អីរាប់សពទៀតចាណា និងសត្វដែលរៀងកាយយើងអ្នកធ្វើទាំងអស់ដែលយើងអត់មានបានខ្វល់ទៅຄວៃទៅຄວល់ទៅគិតគូអីអត់ទេយើងតាទេដហងនៅគាត់ណានៅឲ្យតែស្ងៀមទទួលទានឲ្យតែគ្រុបគាត់ណាអូចប់បាត់ហើយតែប៉ុណ្្នឹងនេះណាអង្គុយចាំថាឥឡូវនេះរៀងកាយចាប់ឡើងធ្វើការតែប៉ុណ្្នឹងណាអង្គុយចាំតែដល់ថ្ងៃដល់ខែជាសះដើរលេងទៀតតែប៉ុណ្្នឹងអញ្ចឹង ដំណាក់កាលចុងក្រោយដែល콜ឡាเจนត្រូវត្រូវកាយយ៉ាងក្រើនដើម្បីបិទមុខរបួសឲ្យបានជិតណាហើយកោសិកាចាស់ចាស់ដែលបានប្រើពីមុនក៏ត្រូវបានបំផ្លាញចោលវិញណា콜ឡាเจนរបស់ស្បែកក៏ចាប់ដើមសូនរូបរាងស្បែកឲ្យបានដូចដើមឃើញណាបាទដំណាក់កាលហ្នឹងធម្មតាយើងមានកោសិកាចាស់ចាស់មុនដែលវាមកបិទរបួសមុនមុនណាអាហ្នឹងគឺត្រូវបំផ្លាញចោលដោយរាងកាយយើងដែរហើយចាប់ដើមបកកោសិកាថ្មីថ្មី ណាដើម្បីតតភ្ជាប់គ្នាហើយខលឡេជីនហ្នឹងក៏បង្កើតឲ្យច្រើនបំផុតកោសកាហ្នឹងក៏ច្រើនបំផុតទៀតដើម្បីតភ្ជាប់គ្នាណាបន្ទាប់ពីតភ្ជាប់មកកោសកាចាប់ដើមធ្វើរាងកាយចាប់ដើមធ្វើរីម៉ូដលរីម៉ូដលហ្នឹងបောက်គ្មៃយើងបងប្រែថាអឺសូនសូនឡើងវិញណាសូនឡើងវិញហ្នឹងគឺវាធ្វើយ៉ាងណាគឺឲ្យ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 ស្បែកនឹងដូចដើមអញ្ចឹងគេទេវាវាអស់ចាស់ណាអត់មានអីអស់ចាស់ដូចកោសកាទេ ណ៎បើយើងបានមើលឃើញវាដែលវាធ្វើការហ្នឹងអូມັນដឹងជាសបាយប៉ណ្ណារីរីប៉ណ្ណាទេប៉ណ្ណាយើងវាមើលមិនឃើញដល់មើលមិនឃើញយើងយកមិនសូវជឿហើយពួកអោះហ្នឹងសត្វតអ្នកវិទ្យាសាស្ត្របើបានមើលបានចូលតអ្នកវិទ្យាសាស្ត្រដែលគេធ្វើគេសិក្សាពីសា উদ ឃើញទេបាទហើយយើងមអ្នកវិទ្យាសាស្ត្រយើងអត់ដឹងឲ្យនៅជុងកាត់ប្រាំមិនជឿទៀតប៉ណ្ណាមិនជឿហ្មងឥឡូវយើងមើលសម្មាញ់ហ្នឹង អ្នកមានអីត្រូវមិនជឿគ្រាន់តែថាអោយលំអិតឲ្យយើងវាអត់មើលឃើញដោយសារយើងមិនឯកទេសណាអោយលំអិតមើលឃើញនឹងភ្នែកអានោះត្រូវមើលក្នុង Microscope Microscope នេះណាបែបលក្ខណៈជាអ្នកឯកទេសទៅហើយយើងនេះមើលឃើញក្រៅអាធ្មិចបើកធ្មិចបើកវាសាស់ខ្លួនវាឯងណាណារបੂសអីហ្នឹងគ្រាន់តែលៀងកំអុយមេរោគចូលថ្មីថ្មីទៅបានតែមួយអាទិត្យពីរអាទិត្យណាជាសាស់ដូចដើមអញ្ចឹងឃើញទេ ណ៎របួរធ្ងន់រៀងយូរទៅរបួរស្រាលរៀងរៀងលឿនជាងមកបាទអញ្ចឹងអាហ្នឹងគឺរាងកាយអ្នកធ្វើទាំងអស់ហ្នឹងឯងដំណាក់កាលសូនឲ្យដូចរូបរាងដើមហ្នឹងគឺគឺជាដំណាក់កាលមួយដែលត្រូវការកូឡាเจนច្រើនហើយកោសិកាក៏ត្រូវការច្រើនដើម្បីបំពេញនៅការខ្វះខាតហើយអាកោសិកាវិមុនចាស់ចាស់កូឡាเจนមុនចាស់ចាស់រាងកាយបំផ្លាញវាចោលឯងបាទជាដំណាក់កាលសូនរូបគុំរូបដំណាក់កាលគុំរូបហ្នឹងគេណាអាហ្នឹងអញ្ចឹងអាហ្នឹងអា maturation phase ហ្នឹងដំណាក់កាលគុំរូប បាទនិយាយថាគំរូបអញ្ចឹងណានិយាយងាយស្ដាប់បាទអញ្ចឹងនេះគឺជាបួនដំណាក់កាលដែលអឺរាងកាយធួរកាផ្សះតំបៅរបួសណាឬក៏កិច្ចការខាងក្នុងខាងក្នុងតទៀតណាបាទជួងកាត់របួសខ្លះរបួសពីខាងក្នុងដែលយើងមិនអត់ឃើញឯងបង្ក្រាវស្អាតចេះពេញខាងក្នុងរបួសគេប៉ណ្ណរាងកាយអ្នកធួរទាំងអស់យើងអត់មានខ្វល់អីទេរាងកាយអ្នកធួរទាំងអស់បាទនឹងចង់បញ្យលជួនឲ្យបងបងបានជិះអញ្ចឹងគេនេះដំណាក់កាលដបងបន្ទាប់7ថ្ងៃវាសះចេះ 52ថ្ងៃវាជាដូចសឹងដូចដើមគេទេហើយនេះដំណាក់កាលដបងដំណាក់កាល33ថ្ងៃជាគេទេវាសឹងដូចដើមដល់យូរគឺសះម្ដងតិចម្ដងដូចដើមអញ្ចឹងបាទជើងបាទជើងដូចតដ ael ហ្នឹងរបូសតាដូចតដ ael ហ្នឹងស្វាយតដ ael យ៉ាងច្រើនវានៅស្នាមវានៅផ្លែនៅអីបន្តិចតួចហ្នឹងណាតាមរៀងកាយយើងហ្នឹងបាទនឹងចង់ឲ្យយល់អញ្ចឹងណា បាទអញ្ចឹងបងប្អូនៗនឹងបានជ្រាបណាអឺអ្វីដែលចង់លើកជាបរិធានបတ်ឲ្យបងប្អូនប្អូនបានជួលជ្រាបយល់ច្បាស់ហ្នឹងគឺថារាងកាយយើងវាមានសមត្ថភាពស្ះដល់អស្ចារណាស់បាទយើងត្រូវយល់ហើយការយល់នេះវាមានអត្ថប្រយោជន៍ណាទៅដល់ការជួយរាងកាយណែការជួយរាងកាយណែបើយើងមិនយល់ទេយើងវាអត់បានទៅជួយរាងកាយទេវាទៅជួយខុស ប no. uh, ាទទៅជ no. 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 ួយមនុស្សខ so ុសណែណីណីថាអញ្ចឹងណាយើងមិនបានជួយអ្នកដែលជួយយើងបែរទៅជាយើងជួយអ្នកដែលមិនបានជួយយើងទៅវិញណែវាទៅអញ្ចេះអាហ្នឹងហើយអាកតាដែលយើងមិនយល់អញ្ចឹងកតាយល់អំពីការផ្សះពិធមជារបស់រាងកាយវាមានប្រយោជន៍នៅពេលដែលយើងឈឺនៅពេលដែលយើងមានរបួសនៅពេលដែលយើងធ្លាក់ខ្លួនណែទរុនទរិយដាបរដូសផ្នែកសុខភាពនឹងឯងគេណា អាយើងដឹងនៅពេលយើងធ្លាក់ខ្លួនតើអូឈឺនេះឈឺនោះមឈុកមឈោណាអច្ជុអច្ជោហ្នឹងមកពីអីមកពី the bodies natural healing mechanism is impair វាមកចឹងមកពីយន្តការផ្សះរបស់រាងកាយហ្នឹងគឺថាវាខូចខាតហើយនេះខូចខាតអញ្ចឹងយើងត្រូវ role ដឹកដឹកឃើញមកដល់ការជួសជុលវាឡើងវិញបើមិនជួសជុលវាមិនដឹងតែជួសជុលស្អីឲ្យជាឡើងវិញទេមិនងាយទេមិនងាយទេណាអញ្ចឹងយើងស្ដាប់យើងស្ដាប់យើងយល់ឥឡូវមើលតើត្រូវធ្វើយ៉ាងដូចមកដេចដើម្បីឲ្យសមត្ថភាពសះរបស់រាងកាយហ្នឹងកាន់តែខ្លាំងបើបើមិនធ្លាក់បើបើមិនធ្លាក់ជួយស្ដារវាឲ្យមកខ្លាំងហើយធ្វើឲ្យកាន់តែខ្លាំងបើវានៅខ្លាំងហើយដាក់វាឲ្យកាន់ខ្លាំងទៀតដើម្បីអវឆា ចាប់ចាប់ជាគេណាតើត្រូវធ្វើយ៉ាងដូចមកដឹកដើម្បីឲ្យសមត្ថភាពរាងកាយឲ្យឲ្យសមត្ថភាពសះរបស់រាងកាយហ្នឹងកាន់តែខ្លាំងឥឡូវយើងមើលគោលការណ៍អវ័យដែលត្រូវអនុវត្តទី1ដេកឲ្យបានគ្រប់គ្រាន់គេណាដេកឲ្យគ្រប់បាទបើអត់គ្រប់ទេរាងកាយធ្លាក់ចុះហើយសមត្ថភាពរាងកាយធ្លាក់ចុះហើយអាហ្នឹងនៅឲ្យយើងត្រូវជួយណាដេកឲ្យគ្រប់ការដេកមិនគ្រប់នេះវាជាបញ្ហា វាជាបញ្ហាវាធ្វើឲ្យតាក់តងទៅដល់ផ្លូវចិត្តណាអារម្មណ៍ណាហើយវាធ្វើចាក់អត្តពលដល់រាងកាយតមូលទៀតបាទអញ្ចឹងគឺដេកឲ្យគ្រប់បាទគ្រប់ប្រមាណណាគ្រប់ពី7ទៅ8ម៉ោងមនុស្សចាស់មនុស្សពេញវ័យ7ទៅ9ហើយក្មេងពីពី9ទៅ10អ្ហ៎ណាអានឹងគ្រប់ហើយប៉ុន្តែវាអាស្រ័យលើស្ថានភាពសុខភាពទៀតជួនកាលដេកតែ6ម៉ោងក៏អាចគ្រប់ដែរនៅតែអាស្រ័យនឹងដេកស្កតអានឹងអញ្ចឹងណា បាទអញ្ចឹងគឺសម្ដៅថាដេកឲ្យគ្រប់ដេកគ្រប់ណាទី2ផឹកទឹកឲ្យបានគ្រប់ក្រាន់ណាកាលណាផឹកទឹកមិនក្រាន់មិនគ្រប់វាធ្វើឲ្យកោសิกាខ្វះជាទឹកតើកាលណាកោសิกាខ្វះជាទឹកវាជាបញ្ហាចោតដែលកោសิกាមិនអាចផ្សះផ្សះបានគ្រប់ក្រាន់ទេណាទី3ទទួលទានអាហារសម្បូរតដោយសារធាតុបំពេញណែចូលសាច់រឿងហ្នឹងឃើញទេហើយគេឃើញគេអ្នកប្រាជ្ញគេណែនាំមក គេតែតន្ទួលទៀនអាហារសបុរតដោយសារជាតិបំពួនហើយយើងក៏អាចយល់បានដែរព្រោះអាកោសកាយើងនឹងវាត្រូវកាអីវាត្រូវកាហាតានៅវាមានសមត្ថភាពជួសជុលក្រុមវិនិតីទាំងអស់កែប្រែរាងកាយវាយល់ដោយសារអាហារហ្នឹងសាកអត់ឲ្យអាហារវាមើលបើមិនងប់ទាំងអស់អាកោសកាហ្នឹងមិនងប់តកោសកាងប់ទាំងខ្លួនយើងទៀតពួកខ្លួនយើងយល់នៅពឹងតកោសកាហ្នឹងតា អ្នកណែអត់ឲ្យអាហារមួយខែ2ខែមើលទៅណាវាบ่មិនដឹកទាំងអស់បាទលេងនៅជាមួយយើងហើយយើងក៏មិនដឹកទៅនៅឯណាទៀតតាមនឹងទៅណែអញ្ចឹងទៅទួលទីអាហារឲ្យបានគ្រប់គ្រាន់គេទេហើយមើលមើលគេប្រាប់ត្រង់ត្រង់អញ្ចឹងហើយយើងនៅតែអែអងអត់ព្រមអត់ព្រមជួយរៀបកាយនឹងឲ្យខ្លាំងឯអ្នកឈឺរាំរៃនឹងអើយណែនិយាយពីធូនតឯរੋនេះរੋនោះណែมันឈប់มันឈោ ហើយតាមពិតសាច់រឿងគ្មានអីបបាក់ទេងាយស្រួលបំផុតបើតាមមកពីមិនព្រមយល់មកពីអត់ព្រមចង់ចេះចង់យល់ចង់ដឹងវាគាត់ថាថាការណាយើងមានជំងឺនឹងចេះអឺវាមានច្រើនរឿងនៃការកើតជំងឺមានមូលហេតុច្រើនអញ្ចឹងយើងត្រូវដោះស្រាយតាមមូលហេតុហ្នឹងផ្សំឲ្យវាត្រូវទៀតដើម្បីឆាប់ជាគេនេះវាគាត់ថាប៉ុណ្្នឹងទេប៉ុន្តែការផ្សំយ៉ាងណាវានៅក្នុងតែរឿងអាហារដដែលហ្នឹងឯង when នៅក្នុងតែរឿងតែមួយហ្នឹងគឺកដបអាហារបំពង់ទាំងអស់គ្រាន់តែបៃចែកទៅលើនេះលើនោះហើយការបៃចែកទៅលើហ្នឹងទៅតាមមូលហេតុនៃជំងឺហ្នឹងឯងណែតាមនឹងទេណែព្រោះអ្នកប្រាជ្ញគេសិក្សាច្បាស់បើទូបៃចែកថាឥឡូវនេះអានេះដោះស្រាយផ្នែកនេះអានេះដោះស្រាយផ្នែកនោះអានោះដោះស្រាយផ្នែកនោះទូបីដោះស្រាយផ្នែកណាក៏ក៏ផ្នែកទាំងអស់ហ្នឹងត្រូវការសារជាតិចំចំដដែលហ្នឹងបាទក្នុងនេះវាជាអាហារដដែលហ្នឹងឃើញទេ គាត់ណប៉ុណ្ណឹងឯងណាតែខ្ញុំនិយាយនេះនិយាយជារួមនិយាយជារួមណាមិននិយាយថាផ្នែកណាទេខ្ញុំនិយាយជារួមអញ្ចឹងគេនេះអញ្ចឹងអ្នកប្រាជ្ញគេថាទទួលទានអាហារសម្បូរតដោយសារជាតិបំប៉ុនអារម្មណ៍វិជ្ជមានអារម្មណ៍វិជ្ជមានហ្នឹងបានន័យថាម៉េចអារម្មណ៍ល្អរីករាយសុបាយយល់មានចំណេះដឹងមានបញ្ញាចេះគិតត្រូវអាហ្នឹងអារម្មណ៍វិជ្ជមានហើយកុំអារម្មណ៍អវិជ្ជមានបែបមិនជាទេបែបមិនជាទេឯងមកជីវិតនេះ រដុខខុសរដុខខុយមកដឹងអាមជាទៀតហើយអូมันជាពីពីចម្ងាយហើយអញ្ចឹងធ្វើម៉េចជាកើតបរំអវិជ្ជាមែនបាត់ហើយហ្នឹងហើយអវិជ្ជាហ្នឹងមកពីអីមកពីអីបានអវិជ្ជាវាមកពីអត់ចំណេះហ្នឹងឯងបានមកអវិជ្ជាហ្នឹងមនុស្សមានមានចំណេះគេមិនអវិជ្ជាកើតបើគេយល់ច្បាស់ឃើញនេះអញ្ចឹងបើគេឲ្យរៀនសូត្រហ្នឹងឯងនេះអត់អត់ចំណេះអវិជ្ជាជុងកាល់ទៅវិជ្ជាជាមួយអារឿងមិនសំហេតសំផលណោ អឺអាឫមមិនពឹកដល់អានឹងវិជ្ជាមានបដោយអូជឿជាទាំងស្រុងអាគេភូតអាគេផោនឹងជឿជាក់ច្បាស់ណបងហើយដល់ពេលអារឿងរ៉ាវដែលត្រូវទទួលយកចំណេះអត់ជឿបដោយនេះវាចេះវាផ្ទុយឆ្លាស់គេយ៉ាងហ្នឹងអាវាអាចទៅអ៊ីចឹងអានឹងវារឿងវាទៅតាមហ្នឹងអានឹងហ යි បានគេឲ្យយើងមានចំណេះហ្អហាត់ប្រានឲ្យបានទៀងទាត់គេនេះហាត់ប្រានឲ្យបានទៀងទាត់បើអាច បាទស្ថានភាពហ្នឹងវាអាចយើងនៅក្មេងយើងមានកម្លាំងឬក៏ជំងឺមិនប៉ះពាល់ការហាត់ប្រានអានឹងយើងហាត់តែបើសេចជំងឺប៉ះពាល់អាយើងមិនអាចទេដូចជាឈឺសន្លាក់ឈឺអីយើងអាចហាត់ប្រានបានទេអញ្ចឹងណាបាទអញ្ចឹងអវ័យដែលត្រូវជួយឲ្យរាងកាយនេះកាន់តែខ្លាំងមានសមត្ថភាពស្ះទី1ត្រូវដេកឲ្យគ្រប់ទី2ផឹកទឹកឲ្យបានគ្រប់គ្រាន់ទី3ទទួលទានអាហារបំពេញសារជាតិបំពេញសម្បូរបែបវីតាមីនប្រូអ៊ីនរ៉ែណាទី4គឺអារម្មណ៍វិជ្ជមានទី5គឺហាត់ប្រានណា បាទអនុវត្តអានឹងទៅគឺជួយរាងកាយយើងហើយណាប៉ុន្តែអវយវ័យទាំងអស់យើងអាចធ្វើបានដេកគ្រប់កាន់អាចធ្វើបានផឹកទឹកបានគ្រប់កាន់យើងអាចធ្វើបានហាត់ប្រានយើងអាចធ្វើបានអារម្មណ៍អវិជ្ជមានអាចធ្វើបានណ៎ប៉ុន្តែសម្បូរបៃតងផ្សារជាតិចំណាអានឹងពិបាកបន្តិចអឺពីព្រោះក្នុងអាហាររបស់យើងវាមិនងាយមិនងាយនឹងទទួលបានក្នុងអាហាររបស់យើងពិបាកណាហើយអ្នកប្រាជ្ញគេដឹងគេដឹងរួចស្រេចឯងគេដឹងថាមនុស្សវាពិបាកអានឹង ណាអានេះជាបញ្ហាចោតរបស់មនុស្សដូចនេះបានសម័យសពថ្ងៃនេះណាទៅបអាហារបំព៉នវាបើកើតមកឃើញទេហើយកុំអីគេចាំបាញ់បើកើតអាហារបំព៉ននេះបើគេដឹងមនុស្សទទួលទានគ្រប់ក្រុមអនុសារជាតិវីតាមីនប្រូតេអ៊ីនដែរគេចាំបាញ់បើកើតមកធ្វើអីបើគេដឹងគ្រប់បើបើគេដឹងថាមនុស្សម្នាក់ម្នាក់គ្រប់មកពីគេដឹងថាมันគ្រប់ហ្នឹងបើគេបើកើតនឹងឯងបើគេដឹងគ្រប់គេចាំបាញ់បើកើតអីដូចដឹងថានឹងមានលុយឯងចាំបាច់ឲ្យលុយដែរអី អើឡូវមើមើយើងយើងថាប្រងអោយលុយមិនគាត់ដែលជាបងប្អូនយើងដឹងទៅអ្នកមានចាំបាច់អោយតែអោយអ្នកក្រទៅគាត់ក្រគាត់ចង្កល់អោយគេ10000គេមានម៉ាកកណូគេមិនសបាយចិត្តនឹងលុយ10000ហ្នឹងទេបាទគេមានចង់បានអីហើយចុះ10000ហ្នឹងអោយអ្នកក្រហោះជើង2ជើង3ណ៎ទេហោះអញ្ចឹងណាហើយទៅអោយអ្នកមាន10000គេ តែមិនចូលគេធ្វើងាយគេទៀតគេមានបាទណាហ្នឹងអញ្ចឹងគេណាអញ្ចឹងអ្នកប្រាជ្ញគេដឹងគេដឹងថាមនុស្សវាខ្វះសារជាតិនចំណាបើបើមានគ្រប់គ្រាន់មិនបាច់ទៅប្រឹងរោប្រឹងស្ដៅជ្រាវអីទេហើយយើងក៏ដឹងខ្លួនឯងថាមើលគ្រប់គ្រាន់នេះរងថ្ងៃហ្នឹងតើការទទួលទានឆ្អែតមិនមែនការទទួលទានបានសារជាតិនពលច្រើនទេគុំគុំយល់ច្រឡំអីសោះទទួលទានឆ្អែតផ្សេងឆ្អែតគឺឆ្អែតជាមួយនឹងអត់ប្រយោជន៍ក៏មានអាមិនសូវមានប្រយោជន៍ក៏មានគេណា តែសារជាជាតិល្អមានណាអត់ទេណាអញ្ចឹងហើយបានថារឿងដេកឲ្យគ្រប់គ្រាន់រឿងផឹកទឹករឿងអារម្មណ៍វិជ្ជមានរឿងហាត់ប្រាណអីអានឹងធ្វើខ្លួនយើងតាមនឹងប៉ុន្តែរឿងផ្នែកណែណែខ ્વાસ សារជាជាតិចំចំនេះអានេះជារឿងមួយដែលយើងត្រូវគិតគូរខាងក្រុមហ៊ុន ABC ណាតែងតែណែនាំមិនឈប់មិនឈរពីរឿងផ្នែកអាហារបំពន់ហ្នឹង ពីព្រោះភាកច្រើននៃបញ្ហាសុខភាពរាំរ៉ៃរបស់មនុស្សគឺតកតងយន្តកម្មផ្សះរបស់រាងកាយនឹងវាចុះខោយអាយន្តកម្មរាងកាយនឹងគឺវាខោដខាតដូចណេះការប្រើប្រាស់អាហារបំពេញដើម្បីពង្រឹងសមត្ថភាពរាងកាយនឹងវាខ្លាំងតើណាហើយយើងយើងយើងអត់យល់បាទហើយយើងចេះអោនមិនជាទេមិនជាធ្វើមិនជាបានបើប្រព័ន្ធការពារប្រព័ន្ធផ្សះរបស់រាងកាយនឹងវាធ្លាក់ដល់បាត់ដាណានោះនឹង វាគ្មៀននៅក្នុងខ្លួនសោះហើយធ្វើមិនអោយជាកើតហើយយើងចេះតូចធ្នំនេះមិនត្រូវធ្នំនោះមិនត្រូវគ្រូពេទ្យនេះមិនបក្កែមិនមិនបក្កែទេគេសរសេរបក្កែតោះធ្នំក៏ដោយគ្រូពេទ្យឲ្យគេរៀនមុនមកធ្វើពេទ្យនឹងរៀនឯងមិនដឹងអស់ប្រហែល10ប៉ុណ្ណោះអាយុដែលមិនបក្កែហ្នឹងគឺកំឡាំងផ្សះឲ្យយើងតាបាទកំឡាំងផ្សះរបស់រាងកាយយើងឯងតាដូច្នេះដើម្បីជួយសុខភាពយើងស្ដារឡើងវិញនៅកំឡាំងផ្សះឲ្យវិជាហ្នឹងទាល់តែយើងរอផលិតផល ណែអានឹងបើមិនរទេវាគ្មានផ្លូវទេណែណែរផលិតផលដូចអញ្ចឹងក្នុងរូបឹងដាក់ឲ្យបាទ ஸ்ப ីរ៉ូឡេណាម៉ាកាហ្នឹងអានឹងហីចាំបាច់ទៅប្រើគេផឹកជាណែចាំបាទក៏ទទួលទានសបថ្ងៃណែប្រឹកមិញហ្នឹងចូលថ្ងៃនេះមិនទាន់ទេត្រឡប់ទៅវិញទៅអូទៅទៅបន្ទប់នោះនេះឡាយសិនណែផ្លិបផឹកបន្តិចទៀតចេញទៅវិញផឹកហីណែអានឹង ஸ்ப ីរ៉ូឡេណាម៉ាកាហ្នឹងទឹកក្លូរ៉ូហ្វីលហ្នឹងហីខ្លាំងបំផុតហើយអានឹងផ្សាស់ យូររៀងកាយអូខ្លាំងណាស់អឺអ៊ីស្ទឺស៊ីហ្នឹងដាក់ទៅដាក់ឲ្យដល់កម្រិតហ្នឹងជាបាត់ទៅដល់កូនដំបូងហ្នឹងណាដាក់ទៅហើយនឹងផលិតផលផ្សេងៗទៀតប៉ុន្តែ4ហ្នឹងវាចាំបាច់4ហ្នឹងចាំបាច់បំផុតសម្រាប់អ្នកដែលខ្សោយរៀងកាយដែលដែលវាក្អកឈាមដាក់អាហ្នឹងគឺឆាប់ជាបំផុតបាទព្រោះយើងវាមានគ្រូពេទ្យនៅក្នុងរួយឯណាមានគ្រូពេទ្យគឺសមត្ថភាពស្ះហ្នឹងគ្រូពេទ្យហ្នឹងយើងប្រៀបធៀបបានដូចជាគ្រូពេទ្យហ្នឹងកោសការອບលៀនកោសកាហ្នឹង ឃើញហ្នឹងហើយយើងគ្រាន់តែជួយកោសកាសហ្នឹងជាការស្អាតបាត់ហើយមានអីទៅបំបាក់អត់បំបាក់ទេអ្នកដែលរបួសມັນងាយជាអីអូនេះចង្អុលវាយវាយនេះມັນងាយជាទេណាដាក់ហ្អែងតើមិនដល់កន្លះខែជាដាច់អស់លីងបាទជាសះអស់លីងឃើញណាអញ្ចឹងហើយបានថានេះគឺជារឿងមួយដែលបងបងប្អូនគួរតែយល់ណាបាទអញ្ចឹងហើយបានថាសំខាន់ណាចំណេះដឹងហ្នឹងណាសំខាន់យកតែមែនតើតើខ្វះការយល់ដឹងហើយបំបាក់ហើយបំបាក់ហើយ ណ៎អញ្ចឹងបងៗប្អូនៗព្រិមិតយើងទាំងអស់ដែលបានទស្សនាខ្សែវីដេអូនេះហើយណាសូមជួយ share តតគ្នាណាខ្ញុំបាទលើកចំណុចរំអិតតកតងទៅនឹងសមត្ថភាពសះពិធមជារបស់រាងកាយណាព្រោះក្នុងរយៈពេលប្រមាណនេះខ្ញុំបាននិយាយច្រើនរឿងសមត្ថភាពសះរបស់រាងកាយសមត្ថភាពសះរបੂសមត្ថភាពសះឆ្អឹង ណ៎នៅក្នុងតម្រងបែបបត់តមួយទេມັນມັນជាតម្រងបែបបត់អីផ្សេងគ្នាប្រហែលទេអញ្ចឹងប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 ្អូនអាចអញ្ជើញអញ្ជើញទស្សនាចុះស្វែងយល់ដើម្បីប្រយោជន៍ខ្លួនឯងផងហើយនឹងជួយអ្នកដទៃផងណាហើយសំណងប្អូនជួយចែកចាយខ្សែវីដេអូនេះតតគ្នាទៅកាន់ Facebook ទៅកាន់បងប្អូនមិត្តភក្តិអីជុំកាល់គាត់មានអាជំងឺរាំរៃហើយมันដឹងជាដោះស្រាយផ្លូវណាយុអស់សង្ឃឹមក្នុងជីវិត នៅមានមានច្រើនគ្នាណាមានគាត់ដល់យូរទៅរងឹតឆឹងហ្មងដូចកុំថាឡើយអ្នកអ្នកអ្នកមិនចេះណាសូម្បីតែគ្រូពេទ្យណាសូម្បីតែគ្រូពេទ្យក៏រងឹតដែរដែលខ្ញុំជួបច្រើនហើយគ្រូពេទ្យនៅបាកាណោះណាគាត់ជាពេទ្យសំងៃនៅភៀបាលអូនេះប្រើច្រើនណាស់ Spiroulina Maca ក៏ហ្មង Easter Sea អីនេះយកទៅប្រើនៅគាត់ជាគ្រូពេទ្យមុនកាលពីយូរហើយមិនទឹមនេះណាគាត់មនុស្សចាស់គាត់មានជំងឺឆ្លើម ណ៎ហើយគាត់ប្រើជាសុខភាពល្អហើយមូលហេតុឯងគាត់ដឹងគាត់ស្ដាប់កម្មវិធីពន្លឺសុខភាពដែលខ្ញុំបាទធួយអធិប្បាយនៅយប់ឡើងណ៎ឃើញទេហើយគាត់សរសើរថាអូពន្លឺមែនបើគំតើមានកម្មវិធីហ្នឹងគាត់មិនដឹងយ៉ាងណាយ៉ាងនេះទេឃើញទេវាជាពន្លឺជួយដល់មនុស្សឃើញទេមិនបានអីជួយមនុស្សវាសំខាន់ណាស់កិច្ចការជួយមនុស្សមនុស្សយើងត្រូវបានគេជួយនេះមិនដឹងជា សបាយចិត្តប៉ុណ្ណាទេទាំងខ្ញុំទាំងគេហ្នឹងក៏ពុំតែមានអាសនគុំតែមានគ្រួសហើយដល់គេមកជួយយើងនោះມັນដឹងសបាយយ៉ាងណានេះក៏ដល់ណាហ្នឹងប៉ុនខ្លាំងណាបាទជួយមនុស្សដែលកំពុងតែមានមានឧបសគ្មានអាសនហ្នឹងគឺថាបានប៉ុនខ្លាំងណាស់បាទហើយគេនោះសបាយសបាយយើងក៏សបាយទៅទៀតអាចជួយគេជានេះណាអញ្ចឹងជួយ share តតគ្នាណាហើយសូមអរគុណសូមជំរាបលាជួបគ្នានៅពិធីបដក្រោយក្រោយទៀតបាទ សូមអរគុណច្រើនកុំភ្លេចជួយ share ឲ្យផងបាទជម្រាបលាជួបគ្នានៅប្រធានបាតក្រោយ